ជាបឋមសូមនមស្ការគុំចាស់គ្រប់ព្រះអង្គសូមចម្រើនពរញោមញាតជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាព្រោះញាតិញោមបានឃើញហើយនៅវីដេអូដែលអាត្មាចេញពីកាលពីម្សិលថ្ងៃញាតិញោមព្រោះគឺផុសតាក់ទងនឹងក្មួយស្រីម្នាក់ដែលអឺកំពុងតែឈឺចាប់និងជំនះនៅអឺជំងឺដល់កាយសាហាវគឺមហារីករបបភ្នែកញាតិញោមឥឡូវនេះអាការៈរបស់ក្មួយស្រីរបស់ក្មួយស្រីមានអាការៈថាធ្ងន់ធ្ងរមែនទែនហើយញាតិញោមក៏ធ្ងន់ធ្ងរហើយក៏អាត្មាឃើញតាមបណ្ដាញសង្គមក៏ដោយអឺឪពុកម្ដាយរបស់ក្មួយស្រីហ្នឹងគឺបានបង្ហោះក៏មកគឺអាត្មាឃើញហើយក៏មានការអាណិតអាសូរជាខ្លាំងញាតិញោមអញ្ចឹងហើយក៏អាត្មាបានបង្ហោះវីដេអូហើយបង្ហោះវីដេអូនោះគឺសូមឲ្យញាតិញោមជួយពម្នាក់បន្តិចម្នាក់បន្តិចឥឡូវនេះគឺបានលទ្ធផលញាតិញោមក៏គឺបានលទ្ធផលញាតិញោមចូលរួមបាន15ឈ្មោះញាតិញោមក៏15ឈ្មោះហើយក៏អរគុណណាស់ញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាបច្ច័យដែលញាតិញោមជួយដល់ក្មួយស្រីក៏ទាំងប៉ុន្មាននេះគឺមិនឲ្យបាត់មួយកាក់មួយសេនឡើយញាតិញោមណាក៏មានការព្រួយបារម្ភអំពីការជួយដល់ក្មួយស្រីតាមរយៈអាត្មានេះក៏អាត្មាគឺបានជួយទៅដល់វរៈកងទ័ពនិងភាសឹកក៏ជាច្រើនលើកជាច្រើនសារមកហើយហើយឥឡូវនេះគឺជួយជាបន្តបន្ទាប់ទៀតឲ្យតែញាតិញោមមានការខ្វះខាតគឺមករកគឺតិចក្តីច្រើនក្តីគឺអាត្មាតែងតែចែករំលែកនៅសេចក្តីនៅចែករំលែកនៅរបស់របរហូបចុកក្តីអង្គក្តីមីក្តីគឺឬក៏ថវិកាអីក្តីគឺអាត្មាតែងតែធ្វើជារឿយៗឥឡូវនេះគឺក្មួយស្រីហើយបញ្ជាក់ថាបច្ច័យដែលញាតិញោមចូលរួមជួយតាមអាត្មាទាំងអស់នេះគឺអាត្មាអត់ទាន់បានជូនទៅដល់ក្មួយស្រីទេញាតិញោមណាបើក្មួយស្រីជាតាឥឡូវនេះគឺកំពុងតែសម្រាប់នៅពន្ទីមន្ទីរពេទ្យនៅឡើយចឹងហើយគឺអាត្មាចេញវីដេអូនេះគឺជាវីដេអូដែលថ្លែងអំណរអគុណដល់ញាតិញោមសប្បុរសជនដែលបានជួយដល់ក្មួយស្រីជាតានិងឪពុកម្ដាយរបស់ក្មួយស្រីឥឡូវនេះក៏សូមថ្លែងអំណរអគុណបងស្រីណាន់ស៊ីណាក៏បានចូលរួមជួយដល់ក្មួយស្រីនេះចំនួន60ម៉ឺនញាតិញោមច្រើនណាស់ក៏នឹងហើយអរគុណហើយបងស្រីហើយក៏សូមថ្លែងអំណរអគុណដល់បងសុខឃីមម៉ៃបានចូលរួម20000រៀលបងស្រីសុភាមុន20000រៀលញោមកុងធរៈក៏20000រៀលញោមសេងសុភ័ក្រ30000រៀលញោអឺម៉ារីម៉ារីម៉ាវុត្ថា10000រៀលភ័ណ្ឌសេងសុខា10000រៀលទូចសាវឿន20000រៀលខាន់រើនខាន់ខាន់រើន5000រៀលរស់លីដា15000រៀលវ៉ានីស្រីណែត20000រៀលញុំខាត់ចន្ទណាត់ចន្ទណាត់5000រៀលបងស្រីគង់សុភា5ដុល្លារញោមប៉រតនៈ10ដុល្លារញោមចាយសារទីអុន10ដុល្លារយ៉ាងសប្បុរសជនទាំងប៉ុន្មានដែលចូលរួមតាមរយៈអាត្មាគឺមួយថ្ងៃចូល2ថ្ងៃក្នុងថ្ងៃនេះនេះគឺបានបច្ច័យប៉ុណ្ណឹងញាតិញោមណាព្រោះបានបច្ច័យប៉ុណ្ណឹងហើយញាតិញោមមុននឹងអាត្មាជួយដល់ក្មួយស្រីញាតិញោមសូមជួយចូលរួមតាមរយៈអាត្មាបន្តទៀតផងញាតិញោមណាគឺលោកបានមួយលានមួយលានជាងអីយ៉ាងណាពោតាមកម្លាំងសទ្ធាជ្រះថ្លាញាតិញោមមិនបាច់ចាំច្រើនទេបន្តិចបន្តិចទៅជួយដល់ក្មួយស្រីក្មួយស្រីហើយញាតិញោមអើយក៏ជួយចូលរួមក៏បន្តិចក្តីច្រើនក្តីទៅតាមកម្លាំងសទ្ធាក៏ជ្រះថ្លាយើងមិនចង់ទេអញ្ចឹងយើងធ្វើបុណ្យបំពេញទានកលៀនភេសជ្ជៈបច្ច័យនេះបានដល់ថ្នាំដង្កូវញាតិញោមចូលរួមជួយតិចក្តីច្រើនក្តីជួយដល់ក្មួយស្រីក៏ទិញថ្នាំដង្កូវឬក៏អ្វីផ្សេងផ្សេងនៃការចាត់ចែងរបស់ក្មួយស្រីនោះយើងអាចអានេះយើងដាំពូជញាតិញោមក៏យើងដាំពូជដែលមិនមានរោគរោគគីទៀតអីប្រណកើតក្នុងទឹកចិត្តទឹកបតីរបស់យើងនឹងសូមឲ្យបវាអស់ឲ្យយើងជាតែម្យ៉ាងអញ្ចឹងហើយក៏សូមកណាគុណម្ចាស់គ្រប់ព្រះអង្គនិងញាតិញោមក៏សូមមេត្តាចូល